បាទសូមគោរពជំរាបសួរដល់ពុកម៉ែបងប្អូនជាទីគោរពស្រឡាញ់រាប់អានខ្ញុំលោកពុកសាទមានអំណរសប្បាយចែកព្រះបន្ទូលដំណឹងល្អនៅក្នុងសប្តាហ៍ទី26នៅក្នុងរដូវធម្មតាប្រចាំឆ្នាំកនេះហើយព្រះបន្ទូលដំណឹងល្អនៅក្នុងសប្តាហ៍នេះព្រះយេស៊ូវមានពាក្យប្រស្នាដើម្បីដាស់តឿនដល់ក្រុមសាវកអំពីអ្នកមានម្នាក់ដែលមិនអើពើចំពោះអ្នកក្រីក្រនិងឡាសាដែលជាអ្នកក្រីក្រដោយមានដំបៅពេញខ្លួនជាងឃើញលក្ខណៈនៃជីវិតរបស់អ្នកទាំងពីរខុសប្លែកពីគ្នាណាអ្នកមានគាត់ស្លៀកសម្លៀកបំពាក់ស្អាតហើយមានពិធីជប់លៀងហូបឆ្ងាញ់រាល់ថ្ងៃរីឯឡាសាគាត់កើតដំបៅពេញខ្លួនហើយឈឺដែលដេកនៅមាត់ទ្វាររបងផ្ទះអ្នកមាននោះអញ្ចឹងយើងឃើញជីវិតអ្នកទាំងពីរឡាសាក៏ស្លាប់អ្នកមានក៏ស្លាប់តែនៅពេលស្លាប់ទៅយើងឃើញជីវិតទាំងពីរខុសគ្នាឡាសាបានទៅនៅក្បែរលោកអាប់រ៉ាហាំរីឯអ្នកមានបានធ្លាក់ទៅកន្លែងរងទុក្ខវេទនាឈឺចាប់យ៉ាងខ្លាំងក្នុងភ្លើងហើយជាងឃើញការសន្ទនារបស់អ្នកទាំងពីរគឺអ្នកមានបានសូមឲ្យឡាសាយកទឹកបន្តក់ចូលមាត់របស់គាត់ដោយសារគាត់ក្តៅខ្លាំងណាស់នឹងក្រោយមកលោកអាប់រ៉ាហាំប្រាប់ថាចម្ងាយឆ្ងាយណាស់នឹងក្រោយមកអ្នកមានសូមឲ្យឡាសាទៅប្រាប់បងប្អូនរបស់គាត់ឲ្យកែប្រែចិត្តគំនិតតែលោកអាប់រ៉ាហាំនៅក្នុងនេះប្រាប់ថាអត់ទេឲ្យគេស្ដាប់តាមវិន័យរបស់លោកម៉ូសេនិងជាគម្ពីរព្យាការីអេសាយទៅបានហើយតែអ្នកមាននៅតែរឹងថាអត់ទេត្រូវតែមានអ្នកដែលស្លាប់ទៅប្រាប់គេទៅគេជឿលោកអាប់រ៉ាហាំនៅក្នុងពាក្យប្រស្នានេះក៏ប្រាប់ថាអត់ទេបើគេមិនព្រមជឿលោកម៉ូសេនិងព្យាការីដែលមានព្រះបន្ទូលថ្លែងសម្រាប់ព្រះបន្ទូលដល់គេមិនព្រមជឿទៅហើយអញ្ចឹងទោះបីអ្នកស្លាប់ទៅប្រាប់គេក៏គេមិនជឿដែរកន្លែងហ្នឹងគឺចង់រំលឹកយើងថាតាមរយៈព្រះបន្ទូលថ្ងៃនេះគឺជីវិតរស់នៅរបស់យើងជាគ្រីស្ទបរិស័ទទីមួយគឺត្រូវយកចិត្តទុកដាក់ចំពោះមនុស្សឯទៀតទៀតជាពិសេសគឺអ្នកក្រីក្រណាដែលរងទុក្ខលំបាកត្រូវការចេះជួយចែករំលែកដល់ពួកគេតែមានចិត្តមេត្តាករុណាចំពោះពួកគេគឺព្រះអង្គមានព្រះハរតីមេត្តាករុណាចំពោះយើងនិងចំណុចទី2គឺជីវិតរបស់យើងមានតែមួយដងនេះទេអញ្ចឹងឲ្យមានឱកាសលើកទី2ទេដូចក្នុងអត្ថបទថ្ងៃនេះអញ្ចឹងឲ្យយើងកសាងជីវិតរួមជាមួយព្រះជាម្ចាស់គឺនៅក្នុងជីវិតឥឡូវនេះដូចយើងនិយាយច្រើនដងថាតើយើងមាន10ឆ្នាំប៉ុន្មានដងតែពិតមិនបាច់រាប់10ឆ្នាំប៉ុន្មានដងទេគឺក្នុងថ្ងៃនេះពេលវេលានេះឥឡូវនេះឲ្យយើងរស់នៅដោយបង្ហាញព្រះハរតីមេត្តាករុណារបស់ព្រះជាម្ចាស់តាមរយៈជីវិតរបស់យើងនោះអ្វីដែលយើងធ្វើយើងនឹងទទួលសុភមង្គលទាំងក្នុងលោកនេះចឹងតាមរយៈព្រះបន្ទូលថ្ងៃនេះគឺឲ្យយើងម្នាក់មានចិត្តសប្បុរសជាពិសេសចំពោះអ្នកក្រីក្រហើយដឹងថាជីវិតរបស់យើងអត់មានឱកាសលើកទី2ទេចង់ធ្វើល្អគឺធ្វើឥឡូវនេះចង់បង្ហាញសេចក្តីស្រឡាញ់គឺធ្វើឥឡូវនេះ